បាទជំរាបសួរបងប្អូនទាំងអស់គ្នាបាទស្វាគមន៍មកកាន់បាទវីដេអូថ្មីបាទវីដេអូមួយនេះគឺខ្ញុំនឹងមកបង្ហាញអំពីរបៀបបាទការចូលទៅមើលបាទនៅ story របស់យើងចាស់ចាស់នៅក្នុង Facebook ដែលយើងបាទធ្លាប់ដាក់ពីកន្លងមកណាបាទអញ្ចឹងគឺបងប្អូនយើងស្គាល់ពាក្យថា story ហើយបាទនេះគឺជាការដាក់ story អញ្ចឹងប្រសិនបើជាយើងដាក់ហួសថ្ងៃអញ្ចឹងវានឹងលែងឲ្យយើងឃើញនៅ story របស់យើងហើយអញ្ចឹងបើសិនជាយើងចង់ចូលទៅមើល story បាទចាស់ចាស់របស់យើងគឺអត់ពិបាកទេខ្ញុំបាទនឹងបង្ហាញអំពីរបៀបបាទនៅក្នុងការចូលទៅមើលនៅ story ចាស់ចាស់របស់យើងបាទអរគុណអញ្ចឹងគឺជាដំបូងគឺយើងត្រូវចុចចូលមកកាន់ profile របស់យើងជាមុនសិនបាទនេះគឺជារូប profile របស់ខ្ញុំបាទអញ្ចឹងយើងអាច search បានទាំង Android និង iPhone ណាបាទបាទអញ្ចឹងគឺបន្ទាប់ពីចូលមកកាន់ profile របស់យើងបាទយើងឃើញពីអង់គ្លេសគឺគេសរសេរថាបាទ edit profile បាទក្បែរពី edit profile ហ្នឹងគឺឃើញសញ្ញាក្រប3អញ្ចឹងយើងចុចលើសញ្ញាហ្នឹងមកវានឹងនាំយើងមកផ្ទាំងថ្មីមួយទៀតបាទអញ្ចឹងគឺយើងឃើញពីអង់គ្លេសជាបន្តគឺបាទ archive បាទ a o បាទ c h i i v នេះគឺយើងចុចលើពាក្យហ្នឹងអញ្ចឹងគឺយើងឃើញផ្ទាំងថ្មីមួយទៀតដែលគេសរសេរអង់គ្លេសថាបាទ story archive និង draft បាទអញ្ចឹងយើងចុចលើ story archive ហ្នឹងទៅដូច្នេះយើងឃើញនៅ story បាទចាស់ចាស់យើងពីមុនដែលយើងធ្លាប់បានដាក់ណាបាទនេះគឺជាបាទ story បាទចាស់ចាស់របស់ខ្ញុំពីមុនដែលខ្ញុំធ្លាប់តាំងធ្លាប់លេងនៅក្នុង Facebook បាទអញ្ចឹងនៅពេលដែលខ្ញុំចង់មើលនៅបាទ story ចាស់ចាស់របស់ខ្ញុំខ្ញុំតែងតែធ្វើទម្លាប់ទាំងអស់ហ្នឹងដើម្បីចូលមកមើលនៅបាទ story បាទចាស់ចាស់របស់ខ្ញុំអរគុណបាទអញ្ចឹងសម្រាប់ការបង្ហាញអំពីរបៀបបាទចូលទៅមើលបាទ story បាទចាស់ចាស់របស់យើងគឺមានតែប៉ុណ្្នឹងទេសង្ឃឹមថាបងប្អូនយើងដែលមិនទាន់ដឹងអំពីរបៀបការចូលទៅមើលនេះយើងអាចអនុវត្តបានទាំងអស់គ្នាហើយបងប្អូនយើងមួយចំនួនផ្សេងទៀតក៏ប្រកាសជាធ្លាប់ដឹងអំពីកលលឹះនឹងដែរអរគុណបាទអញ្ចឹងសម្រាប់ការបង្ហាញរបស់ខ្ញុំបាទគឺមានតែប៉ុណ្្នឹងទេសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងពេញចិត្តនឹងការបង្ហាញមួយនេះហើយកុំភ្លេចជួយបាទចុច like និងបាទ subscribe អ្នកមួយផងដើម្បីទទួលបាននៅកលលឹះបាទខ្លីៗពីបាទខ្ញុំបាទជាបន្តទៀត